្លៀតឱកាសជន់នងគ្រោះជួបគ្រោះថ្នាក់ចរាចរតាំងខ្លួនចិត្តល្អដោះគ្រឿងអលង្ការយកទៅបាត់មានគ្រោះថ្នាក់ចរាចរណ៍មួយរវាងម៉ូតូនិងម៉ូតូកាលពីវេលាម៉ោងប្រមាណ 9:15 នាទីយប់មិញស្ថិតនៅត្រង់ចំណុចកែងផ្លូវ273និង608ក្នុងសង្កាត់បឹងកក់មួយខណ្ឌទូកកបណ្ដាលឲ្យមនុស្សម្នាក់ស្លាប់ស្ដុកស្ដឹងតែរឿងដែលគេគួរឲ្យចាប់អារម្មណ៍នោះគឺមានអ្នកដំណើរចិត្តល្អម្នាក់បានមកជួយដោះគ្រឿងអលង្ការជន់ក្នុងគ្រោះទុកលុះដល់រយន្តពេទ្យនិងសមត្ថកិច្ចមកដល់ក៏កិច្ចខ្លួនបាត់ស្រមោលតាមសាកសួរបាននិយាយថាដំបូងគេឃើញមានម៉ូតូត្រីមស៊េរីឆ្នាំ2015ពាក់ស្លាកលេខភ្នំពេញ1FB1286ជិះតែម្នាក់ឯងលុះមកដល់ចំណុចកាត់ហេតុក៏បានបុកជាមួយនឹងម៉ូតូស្គូពីពណ៌ក្រហមពាក់ស្លាកលេខសៀមរាប1M0008ជិះគ្នា3នាក់ពេញទំហឹងបណ្ដាលឲ្យម្ចាស់ម៉ូតូត្រីមស្លាប់ស្ដុកស្ដឹងមួយសន្ទុះក្រោយមកក៏មានអ្នកដំណើរម្នាក់មកជួយដោះគ្រឿងអលង្ការជូនក្នុងគ្រោះទុកព្រោះតែមានមនុស្សមកចោមរោមមើលច្រើនពេកតែពេលរថយន្តពេទ្យមកដល់ស្រាប់តែបាត់អ្នកដំណើរចិត្តល្អដោះគ្រឿងអលង្ការនោះបាត់ឈឹងតែម្ដងបាទនេះគេមិនហៅអ្នកដំណើរចិត្តល្អទេគេហៅថាចោមហ្មងបាទចិត្តល្អទេបើដោះទុកឲ្យប៉ុន្តែពេលដែលរហរកឃើញបាទអញ្ចឹងមានថាមិនមែនចិត្តល្អគឺចោតែម្ដងចាគ្នាកំពុងមានអសន្នហើយឆ្លៀតឱកាសណាបាទអញ្ចឹងយើងក៏សោកស្ដាយដែរហើយយ៉ាងណាក៏ដោយបើសិនជាយើងមានជួបបញ្ហាគ្រោះថ្នាក់អីជាងផ្សេងៗយើងត្រូវតែប្រយ័ត្នសម្ភារៈរបស់យើងផ្ទាល់ខ្លួនអញ្ចឹងហើយជាពិសេសបើសិនយើងធ្វើដំណើរពេលយប់ណាយើងកុំព្យាយាមពាក់របស់របរប្រើប្រាស់របស់របរឲ្យតែមានតម្លៃថ្លៃថ្លៃពេកកុំឲ្យមានការបាត់បង់ទៅយើងមានការសោកស្ដាយហើយព្រោះថាករណីគ្រោះថ្នាក់ចរាចរណ៍យើងមើលមិនឃើញទេអញ្ចឹងបើសិនជាអាចយើងគួរតែបើសិនជាធ្វើដំណើរពេលយប់យើងគួរតែទុកសម្ភារៈដែលមានតម្លៃរបស់យើងហ្នឹងឲ្យបានល្អបាទហើយបើសិនជាយើងមានខ្សែកវិញណាយើងបើសិនឧទាហរណ៍យើងមានបញ្ហាយើងគួរតែព្យាយាមលើដៃយើងទុកបាទទុកប្រជាប់ទុកបីជាមិនក៏យើងត្រូវតែបិទណាកុំឲ្យគេឃើញចំហពួកអីខ្សែកធំធំវាអាចប្រឈមនឹងបញ្ហាច្រើនបាទហើយអ្នកដែលឆ្លៀតឱកាសហ្នឹងក៏គិតថាអាចឆ្លៀតបានឆ្លៀតទៅចង្ការគាត់មិនដែរបានមិនដែរបានធ្វើហ្នឹងឯងតែពេលគាត់ឃើញរបស់ហ្នឹងគាត់ចង់បានហ្នឹងអញ្ចឹងគាត់បាទអញ្ចឹងគាត់ធ្វើហ្មងអញ្ចឹងពេលហ្នឹងគឺគាត់ខ្លាចជាចោលទៅហើយបាទប្រហែលជាអ្នកដែលត្រូវមានទោសទៅហើយ